ការប្រកួតរបស់យើងគឺពិតជាជួចចិត្តអារម្មណ៍តែម្ដងជាមួយនឹងហ្គេមទី1រវាងក្រុមកម្ពុជាប៉ះជាមួយនឹងក្រុមឥណ្ឌូនេស៊ីតែម្ដងចាំមើលតើតើជាមួយនឹងហ្គេមទី1នេះផងដែរតើក្រុមកម្ពុជារបស់យើងនឹងធ្វើបានល្អនៅក្នុងការនាំជ័យជំនះបើកមុខមកកាន់ក្រុមកម្ពុជារបស់យើងឬមួយក៏ក្រុមឥណ្ឌូនេស៊ីអ្នកនាំជ័យជំនះយើងមានធ្វើការចាំតាមដានទស្សនៈទាំងអស់គ្នាគណៈពេលឥឡូវយើងក៏លេងមកហ្វេលីកចូលម្ដងភ្លាមជាមួយនឹងការវាយយកជាមួយនឹង good boy តែម្ដងហ្វេលីកក៏តការលេងជាមួយនឹងឡាពូលពូយើងក៏លេងទៅជាមួយនឹង home ជាមួយការ farm ប៉ុន្តែមានការអន្តរាគមន៍មកពីការចូលលេងជាមួយនឹង Dicky មកកោបផែសតមួយគណៈពេលមានការស្ម័យយកជាមួយនឹងបើស្មានសម្រាប់បន្ថយពីស្នាហៅជាមួយការវាយយកជាមួយនឹងការចូលបន្តទៀតដល់ជាមួយ home ការផងវាយផងក្របបាយពេញនឹងជន់ចៃបោះជាមួយនឹងរុនភ្លាមៗមកណាគណៈពេលមានការវាយដាក់ម្ដាយចុងក្រោយយូបានធ្វើប្លុកតែម្ដងទៅកាន់ home ផងដែរជាមួយនឹង Dicky មិញមកណានេះកោបសេរីដល់ជាមួយនឹងគាត់អរគុណចាន់ហាស្តាពី E how ហើយហាយបងអរគុណចាន់ប្រូ E how សម្រាប់ហាស្តាមកណាសុស្ដីផងដែរ brother អីយ៉ាជាមួយនឹង Felix ខាងក្រោមនេះដូចជាមានការកោជាមួយនឹង good boy ដែលគាត់ត្រូវការ perform ជាមួយនឹងឈួយគាត់ទៅផ្ទះមួយបាត់ទៅហើយគណៈពេលយើងលេងជាមួយនឹង Claude Malon នៅខាងលើមានការចោះវាយគ្នាជាមួយនឹងផាសាដែលតិចដាក់ជាមួយនឹង skill មួយចប់ស្តាន់មួយរួចណាគណៈពេលមានការដាក់ម្ដាយពីផាសាចប់ស្តាន់ទៅកាន់ Malon គណៈពេលគាត់ជាមួយការបាញ់ពីក្រោទៅកាន់គាត់មកដែរតែ Diggy មានការអន្តរាគមន៍របស់កម្មកោជាមួយនឹងបើទៀតដែរនៅជាមួយ Diggy តែមានការស្ម័យយកមួយជាមួយនឹង Bird Flame មួយដែរពីស្នាហៅបានល្អមែនទេជាមួយនឹងការយកបានពីរបស់គាត់តែម្ដង Diggy គាត់ជាមួយការមកដល់ដើម្បីការកោតែមិនអាចការកោបានទេតែយើងលេងជាមួយ Felix ក៏ដូចជា Seven ជាមួយការជួយដល់ទូមជាមួយ Diggy វាយមិនដៃយកបានមកឃីលទៅលើ Diggy ពីស្នាហៅ Seven តែម្ដងល្អមែនទេមកជាមួយគាត់ផងដែរឃើញថា early game ភ្លាមក្រុមកម្ពុជារបស់យើងយកបាន2ឃីលទៅលើ Diggy តែម្ដងដែរគាត់នឹងធ្វើការយកជាមួយនឹងថា Diggy មក fit តែម្ដងជាមួយគាត់ផងដែរប៉ុន្តែ Seven ហាក់បីដូចជាមានការចង់វាយ Diggy ឲ្យណាដែរតែម្ដងប្រយុទ្ធសប Diggy គុំមុខខាងណាក្រាពីគុំស្ដានទៅមួយចាំបានសម្រាប់ទៅហើយពីស្នាហៅ Ron ជាមួយការវាយមិនដៃពីស្នាហៅ Seven យកបានមកឃីលទៅលើ Diggy បន្តទៀតម្ដង ultimate 1ពីស្នាហៅ Kimi ប៉ុន្តែមិនអាចធ្វើការធ្វើឲ្យបានទេប៉ុន្តែ Felix ខាងក្រោមនេះមានការចុះទៅដល់វាយយកតែម្ដងទៅលើឈូភ្លាមនេះមិនដែរប៉ុន្តែមានការដកថយ Flicker តែម្ដងជាមួយឈូផងដែរឲ្យនេះមានការខោរីខោឌឺពេញនឹងតែម្ដងប៉ុន្តែយើងលេងទៅជាមួយ Kimi មានការអត់រកមកដេញបាញ់ជាមួយ Seven តែម្ដងជាមួយ Kimi ប៉ុន្តែគាត់អត់បានធ្វើការដាក់ជាមួយ skill ទេដើម្បីតែការបាញ់ Seven ក្រៅពី Kimi គាត់លេងអីទៅជាមួយ Kimi ខ្ញុំមើលសិន Kimi ក៏ប្រាក់ដល់ Meta Kimi អូចាំបានគាត់អត់បាញ់ skill ទី1តែកាន់ Felix មិញផងដែរអាយ៉ា ultimate មួយពី Kimi ធ្វើឲ្យ Felix អស់ឈាមសតឈាមតែមួយកាមតែម្ដងជាមួយ Kim ជាមួយ Felix ផងដែរបាទវ៉ាវគណៈពេលយើងលេងជាមួយ Total មានការវាយយោតែម្ដងជាមួយ Total ពីសំណាក់ក្រុមឥណ្ឌូនេស៊ីបានស្រាយបន្តជាមួយ Total បានដែរដោយសារ Kimi គាត់លេងតែម្ដងអញ្ចឹងគឺគាត់បាញ់លឿនតែម្ដងជាមួយ Kimi ផងដែរគាត់បាញ់ Total តែ play ទេជាមួយ Kimi អូខេយើងលេងជាមួយជាមួយខាងលើដាក់តែមានមួយបន្តចាំ Malon ពីក្រុមមកក្រុមចុងក្រោយអីយ៉ាខ្ញុំឯងគាត់ប្រកាស Bling ធ្វើការរត់រួយបានស្រាយបន្តជាមួយ Malon ផងដែរល្អមែនទេបាទជាមួយនឹងការ Bling របស់គាត់ប៉ុន្តែយើងលេងជាមួយ Deploy Milan មានការយកបានមក Kill ភ្លាមភ្លាមផងដែរទៅលើ Changer ពីសំណាក់ហៅតែម្ដងល្អមែនទេបាទគណៈពេល Seven មានការជួយទៅដល់ទុំជាមួយ Diggy វាយមួយទៀតមើលក៏មក Diggy គាត់ប្រកែបានចិត្តពេកដើរដើរក្លុកគេពេញម៉ាប់ជាមួយ Diggy ផងដែរដាក់ Seeker វា play good game ពេញហ្នឹងនាំមកនៅលទ្ធផល 6-0 បត់ទៅកាន់ក្រុម Indonesia ពីសំណាក់ក្រុមកម្ពុជារបស់យើងប៉ុន្តែយើងលេងជាមួយ Goal គឺអត់ខុសគ្នាប្រហែលទេជាមួយនឹង Goal ផងដែរព្រោះអី6 kill ហ្នឹងគឺគាត់ kill ទៅលើ Diggy អញ្ចឹងគឺគ្មានបញ្ហាក្រៅពីយើងលេងជាមួយកាលើមានការអន្តរាគមន៍មកទៅដល់ Seven ត្រឹមមក skill ទី1របស់ផាសាជាមួយការ skill ultimate ពី Kimi ដើម្បីតែការជួយជាមួយ Seven តែម្ដងក្រៅពីរ៉ុនបត់កាប់ពូនប្រៃដើម្បីការចាំគប់ស្ដានទៀតដល់ដាក់ Seeker 51ជាមួយនឹង Run ដូចជាគ្មានបញ្ហាអ្វីទេក្រៅពី Kimi គាត់ត្រូវការពាក់ damage សតតែម្ដងជាមួយនឹង Kimi ផងដែរ damage តែម្ដងជាមួយនឹង Kimi អញ្ចឹងហ្គេមនេះគឺគាត់មិនចាំបាច់ប្រើជាមួយនឹង skill ទី1ដើម្បីតែការបាញ់ទេគឺគាត់ធ្វើការបាញ់ជាមួយនឹង passive របស់គាត់យកតែម្ដងជាមួយនឹងគាត់ផងដែរជាមួយនឹង basic call attack តែម្ដងជាមួយគាត់អើយយកឲ្យជាមួយ Malon ជាការជួបម្ដងដើម្បីការ clean ជាមួយ Perlmiller តែមានការចောက်ជើងមួយពីសំណាក់ Diggy បើក overclock មួយទៅកាត់ថយតែ Seven មានការអន្តរាគមន៍មកតែម្ដងជាការទុំជាមួយ Kimi វាយមួយប្រើតែម្ដងក្រៅពីការយកបានជាមួយ Kimi មកឃីលពីសំណាក់ Felix ក៏អមទេក្រៅពីមានការវាយយកបន្តទៀតតែម្ដងនេះមានការស្ម័យយកមួយបានស្ម័យបន្តហើយពីសំណាក់ក្រុមកម្ពុជារបស់យើងដើម្បីការ invade ជាមួយនឹង word របស់ក្រុម Indonesia តែម្ដងវា play ល្អមែនទេបាទជាមួយនឹងគាត់ផងដែរវ៉ាវកោស្រីតែម្ដងមកជាមួយនឹងក្រុមកម្មជារបស់យើងឥឡូវចាប់ដើមនាំមុខជាមួយមកខេហ្គោលគណៈពេលគាត់ចាប់ដើមធ្វើការបាយអូកូស្តានមួយពីស្នាក់រុនផងដែរជាការជួយតរបាយយកតែម្ដងប៉ុន្តែរុនត្រូវអាតិមេតពីប្រកបតែម្ដងដូចឈឺខាងទីមួយរុនអាចដាច់មួយណាក្រៅពីមានការដាច់ជាមួយនឹងរុនបាត់ហើយជាមួយនឹងអាតិមេតរបស់អ៊ីចាក់ក្នុងគ្រប់ផាសាតែម្ដងឯនេះប៉ុន្តែយើងលេងជាមួយជាមួយ Seven ជាការបុកអាតិមេតវាយយកតែម្ដងជាមួយនឹងឆាងអឺក្រៅពីមានការគោះឆាងអឺបាត់ហើយយកបានមេកាឃៀទៅលើឆាងអឺពីស្នាក់ Seven តែម្ដងមកល្អមែនទេមកជាមួយនឹង Seven ផងដែរអូពិតជាមិនធម្មតា Good game good game មែនទេជាមួយនឹងក្រុមកម្មជារបស់យើងអាយ៉ាផ្លើមីឡែដូចមិនទាន់ចប់គាត់តែជាមួយនឹង Diggy កាន់មកមានការចាក់ជាមួយនឹង skill ទីមួយពី How you want with Diggy killing spree ទៅលើ Diggy បាត់រាច់បាត់ហើយបាទ Diggy game នេះគឺគាត់យកតារាស់មកដើម្បីធ្វើការមក fit តែម្ដងជាមួយនឹង game នេះអញ្ចឹងដូចជាគ្មានបញ្ហាទេខណៈពេលក្រុមកម្មជារបស់យើងព្យាយាមការវាយ Diggy យ៉ាងណាក៏វាយមិនបានលុយទេប៉ុន្តែយើងលេងមួយ Total ទី2បានទៅលើក្រុមកម្មជាបាត់ហើយជាមួយនឹង Total បាត់ហើយអាយ៉ាជាមួយថ្ងៃនេះមានការជួយតរតតជាមួយនឹង Run មកជើងខណៈពេលកាប់បុកអាចទៅមួយ Seven បាញ់មកក្រុមពីស្នាហៅយកបានមេកាឃីទៅលើ good ball ដែលគាត់ត្រូវការ perform ជាមួយនឹងឈូបាត់រាច់បាត់ហើយបាទវ៉ាវខណៈពេលកលើនេះក៏មានការបន្តជាមួយនឹង Ultimate ចំជាមួយ Malon 2គ្រាប់ខណៈពេល Kimi ជាកម្មបាញ់
ជាជាមួយស្គីទី2មួយអាល់ទីមែតមួយវិគីមីបាញ់ម៉ាឡុនឈឺឈឺតាមទីជាមួយម៉ាឡុនអាយគូថាបានដែរអូខេខណៈពេលយើងលើកទីមួយជាមួយនឹងឆាំងអឺចាប់ដាក់ដល់ទៅខាងលើដើម្បីការកោជាមួយម៉ាឡុន3នាក់ជាមួយនឹងខាងក្រុមអាយឌីមានតែយើងលើកទីមួយម៉ាឡុនជាក្នុងការជុំដល់ដើម្បីការដាក់ជាមួយអាយឌីដើម្បីការឌីហ្វិនជាមួយនឹងប៉ុលខ្លាំទេប៉ុន្តែយើងលើកទីមួយជាមួយនឹងការជោគក៏មកដល់បាញ់ផ្សោតមួយប៉ុន្តែខោធ្វើការថយទៀតណងដាក់ពី7ជាមួយការអន្តរកម្មតែពីក្រោយដើម្បីធ្វើការជួយដល់ដើម្បីការទូរមានហាក់ពីការចោលជើងមួយព្រលៀមនេះដែរចោល7អាចធ្វើការជួយដល់បាញ់ផ្សោតទេខណៈពេលផ្សោតរីខលទៀតបានស្រ័យបន្ថយជាមួយនឹងផ្សោតបងណាមែន Good game មួយជាមួយនឹង Game B តែម្ដងអីគេឃើញថាដូចជាមកប្រៅមិញគឺក្រុមកម្មជាយើងមិនទាន់បាត់បង់ជាមួយនឹង Terre ទេជាមួយនឹងប្រៅមិញផងដែរអរគុណចា Lonely Boy Loy សម្រាប់ដល់ Star ផងដែរបាទអូខេយើងលើកទីមួយនឹងផ្លើមីឡែមានការជួយទៅដល់ Why you តែម្ដង Good Boy សោះជាបន្តិចធ្វើការថយគប់ជួយ Star មួយពីរុនប៉ុន្តែ Seven អាចនឹងគ្រូថាសោះជាបន្តិចទៅដល់ជួយ Seven ធ្វើការថយទៅដល់ជួយ Seven ផងដែរនៅផ្លើមីឡែនេះជួយនឹងការ Fan របស់ហៅគឺ Fan ធម្មតាដែរម្ដងជួយនឹងគាត់ខណៈពេលយើងលើកទីមួយជួយ KB តើតើរបស់7ទេប៉ុន្តែហៅរបស់10បាត់ហើយជួយហៅបាត់ហើយអញ្ចឹងគឺហៅកប់សេរីទៅដល់ជួយនឹង Gary ផងដែរបាទ Wow លើសជួយនឹង Hero Carry របស់ខាងក្រុមដូរីស៊ីដល់ទៅ3 level តែម្ដងអូខេខាងក្រោមនេះក៏មានការជួយទៅដល់ចောက်ជើងជាមួយ Felix 1 Good Boy មិនទាន់ Felix ដាក់តែមានមួយដើម្បីការរត់ប៉ុន្តែត្រូវស៊ីជ្រុះទៀតជើងសាតូបមួយមួយណាទៅច្បាស់នេះដាក់ជាមួយ Skill ទី1មួយ Seven លោតចូលទៅដល់ស៊ីមកផ្លែងសតផើងឆាយដកថយទៅដល់ជាមួយគាត់ផងដែរខណៈពេលយើងលើកទៅជាមួយនឹងការអន្តរាគមមកជាមួយនឹងមួយ Hero ទៀតជាមួយឆាងអឺបជាមួយការអន្តរាគមដើម្បីការវាយយូជាមួយនឹង Felix តែម្ដង Felix ជាមួយការកូរមីណាតបជើងខណៈពេលមានការវាយយូជាមួយ Felix ប៉ុន្តែមានការដាក់មកគ្រប់យកបាន Unstoppable ball ពីស្នាហៅទៅលើ Digi បាត់ហើយមានការគោះជើងមួយយកបាន Unstoppable ពីស្នា Seven ទៅលើ Good Boy ក៏ធ្វើការ perform ជាមួយឈូបាត់ស្នាបាត់ហើយបាទជាមួយនឹង Unstoppable 2 Hero របស់ក្រុមកម្មជារបស់យើងតែម្ដងឡើយនេះល្អមែនទែនមកជាមួយនឹង Seven ក៏ដូចជាជាមួយនឹង Hau ផងដែរ Wow ពិតជា very very មែនទែនមកជាមួយនឹងក្រុមកម្មជារបស់យើងផងដែរ Hau ជាមួយការ farm យកជួយជាមួយ total ធ្វើម្ដងជាមួយនឹង Hau ផងដែរប៉ុន្តែនៅផ្លូវ video នេះដូចជាមានការចាំគោតែម្ដងជាមួយនឹង Seven គ្រាន់តែ Diggy កាត់មកចាំគោ Diggy ជាមួយ Seven ផងដែរដាក់ជាមួយនឹងក្រុមបែកមួយកប់ stand មួយចាំជាមួយ Diggy ខណៈពេលកាយធ្វើការរត់ទៅរក Seven ក្រោយនេះក្រុមកម្មជារបស់យើងយកបានជាមួយនឹង total ទី3បានស្រ័យថាជាមួយនឹងក្រុមកម្មជារបស់យើងមិនផងដែរបាទអូខេជាមួយការចូលដល់ដើម្បីការគោ blue របស់ Kimmy ខណៈពេលគប់ stand មួយអាចចាំរបស់វាណាមានការគេ stand ឡំទេតែ Seven ក៏ត្រូវការគោ blue ចេញក្រៅខណៈពេលលើជាមួយនឹង Felix ជាមួយការ Blinker ជាមួយនឹងការ combo skill របស់គាត់ប៉ុន្តែមានការចូលដល់អន្តរាគមជាមួយការវាយយកតែម្ដងពីខាងសាដាក់ផ្លែមសតមួយចាំជាមួយនឹង Felix ធ្វើការថយទៅដល់ជាមួយគាត់ផងដែរខណៈពេលហៅដាក់ Bigrom មិញ Business ធ្វើការជួងការចូលទៅលេងមុនភូមិក៏ stand មួយពីរុំតែចាំទេខណៈពេលមានការបន្តអាចទៅមានមួយដើម្បីការយកជាមួយ blue ប៉ុន្តែហៅគាត់ត្រូវការវាយមិនដាក់យក blue សម្រាប់ថាជាមួយនឹងហៅផងដែរល្អមែនទេមកជាមួយនឹងការ farm យកជាមួយ blue ក៏ជា invade blue របស់ក្រុម Adority ផងដែរអរគុណចាប់ដល់ Star ពីប្រូម៉ាដែរ MC បាន MC សូមរិះសាភីផ្សេងកាត់កំពុងមើលជេរគ្នាឡោមើលណាស់អូមិនទៅជាមួយមិនទៅជួយគ្នាវិញប្រូ MC ប្រូម៉ាដែរ MC ហើយបើគេទៅជាមួយនឹងវិញអាយយគឺយើងកុំធ្វើការឈ្លោះគ្នាបានទេគ្នាយើងអូយើងកលេសទៅមើលជាមួយហ្គេមរបស់យើងវិញជាការជួយទៅដល់អត់ទាល់ជាមួយ Seven ចង់ជើងមួយ Seven អានគ្រូថាភីក៏រត់តែដល់ជាមួយ Seven ឡោមទៀតកុំស្ដានទៅមួយចង់ជាមួយការជោគណាពីការដកថយទៅដល់ជាមួយការដាក់វាភ្លេពីថ្នាក់ចាំងមួយភ្លេពីមិនដែរអរគុណចាប់បីដាឈាមត្រជាក់សម្រាប់ដប់ Star ផងដែរបាទអរគុណចាំទេប៉ាដឺអូជាមួយឯងកន្លែងនេះមានការដាក់មកគ្រប់យកជាមួយនឹង Monster Kill ទៅលើការចូលតែដងពីស្នាហោផងដែរបាទអីយ៉ាបកែវ Fit មែនទេ Diggy យកត្រា Diggy មក Fit មែនទេក្រាប់ពេលទៅខោក៏គាត់ជាក្នុងការវាយដែរវាយការចូលណានេះទៅដងកន្លែងនេះមានការចូលទៅដល់រះអាចមានមួយក្នុងការមានការបាយបដាយយកបានកលាច់ទៅដងនេះល្អមែនទេក្នុងការមានការយកបានដល់ប្រគីទៅដងពីស្នាហោជាមួយនឹងការយកបានដល់ប្រគីក្នុងប៉ុតរបស់គាត់ផងដែរល្អមែនទេបាទជាមួយនឹងហោផងដែរបាទគាត់ទៅការ perform ជាមួយនឹង Jesus របស់គាត់ក្រាប់ពេលឥឡូវ8នាទីក្រុមកម្មជាយើងបတ်លទ្ធផល15ទល់នឹង1តែម្ដងជាមួយក្រុមកម្មជារបស់យើងប៉ុន្តែនៅផ្លូវមីឡែនេះមានការកើតអត់តែដងជាមួយការចូល7ដោយជាការកោតែម្ដងក្រាប់ពេល Good Boy ពូនក្នុងព្រៃជាការចូលដល់ដើម្បីការទាត់7មែនទេក្រាប់ពេលរត់ក្នុងការចូលមកដល់សផលបានល្អមែនទេជាមួយរត់លោតអាចមាន1ពីថ្នាក់ Felix ជាការចូលដល់ដើម្បីការវាយទីរបស់មីណាក្រាប់ពេលមានការ fail បាត់ហើយជាមួយអាចមានរបស់ Felix មិនផងដែរដកថយដាក់ Good Game វា play ពីនឹងកប់ stand ទៅមួយប៉ុន្តែចំជាមួយនឹង Good Boy ទេអូខេខាងលើនេះដូចជាមានការចង់ធ្វើការអន្តរាគមន៍ដើម្បីការវាយជាមួយហៅមួយណាក្រាប់ពេលហៅ Game នេះគឺមានខ្លាំងទេជាមួយនឹងហៅផងដែរក្លុយកប់សេរីទៅដល់ជាមួយនឹងហៅអូខេខាងការដូចជាមានការតាមតឹងតែម្ដងជាមួយនឹងក្រុមដូរីស៊ីខ្នាតពីក្រុមកម្មជាយើងចាប់ដាក់ណាទៅពីខាងទេប៉ុន្តែធូថតចេញមកជាមួយធូថតទី4ក្រុមកម្មជាយើងជាមួយនឹងហៅជាការវាយជាមួយធូថតទី4បានស្រ័យបន្ថយយ៉ាងណាមិញនៅផ្លូវមីឡែនក៏មានការយកបានជាមួយមកឃីលទៅលើគីមីភ្លីមៗមកណាពីស្នាហ្វីលីកបាទល្អមែនទេមកជាមួយនឹងក្រុមកម្មជារបស់យើងអរគុណចាំប្រវត្តនាសម្រាប់30ស្តាមប៉ុណ្ណេះពូម៉ែអូកុំញញឲ្យពុកជើងនេះទៅចឹងនេះអរគុណចាត់10ស្តាពីប្រឡូសុកលៀងបាទខ្មែរធ្វើបានល្អណាស់ត្រឹមត្រូវបាទជួយនឹងហ្គេមនេះផងដែរកម្មជាបើយើងបတ်លទ្ធផល16ទល់នឹង1តែម្ដងជួយនឹងនាទីទី9ផងដែរអូខេខណៈពេលយើងក្រឡេកទៅមើលជំនាញការគប់ស្តាទៅទៀតអូចាំការចូលកន្លែងមានការលុបជួយទៅដល់ដាក់ម្ដាយការចូលឲ្យណៃមួយណាក្រាប់មានការយកបានមកឃីលពីរុនទៅលើការចូលបានសម្រាប់បាត់ហើយបាទល្អមែនទេជាមួយការគប់ស្តាសេនារបស់គាត់ផងដែរជួយនឹងរុនខាងលើនោះគឺមានការបុកប៉មតទៀតតែម្ដងពី Good Boy ប៉ុន្តែមានការរីខលទៅទៀតហើយបើដូចជាមានការដឹងមុនគណៈពេលគាត់ត្រូវការរីខលទៅទៀតរុនគួរបានសម្រាប់បាត់ហើយម៉ែកន្លែងនេះមានការវាយយល់តែម្ដងជាមួយនឹង Red Bull ភ្លីភ្លីមិនដែរពីស្នាក់មកឡនគប់ស្តាទៅមួយពីស្នាក់រុនជាការលុបជួយទៅដល់ដើម្បីការឆាវយកជាមួយ Red Bull បានសម្រាប់បាត់ហើយពីស្នាក់មកឡនមកណែមកកន្លែងនេះអាយយអាយ៉ាសមត្ថកតកោងារដែរជាមួយគាត់មិនមកណែអូខេខាងក្រោមដូចជាមានការរីខលទៅទៀតមួយអូយ៉ាម៉ែកន្លែងមានការភីកើចូលរត់ដើម្បីការវាយមួយហ្វីលីកបន្តទៀតប៉ុន្តែមានការភីកើរត់ដូចគ្នាផងដែរពីហ្វីលីក
ឺមានបញ្ហាទេគណៈពេលយើងនិយាយជាមួយហៅគាត់ធ្វើការមានមានលុយខ្លាំងទេម្ដាយរបស់គាត់គឺលោកនេះកង់កង់តែម្ដងជួយនឹងហៅផងដែរកោបទីម្ដងឡតនឹងធ្វើការកាត់មកដល់ពេល50 second ទៀតតែម្ដងជួយនឹងឡតផងដែរអញ្ចឹងជាមើលតើក្រុមកម្មជារបស់យើងនឹងអាចធ្វើការវាយឡតទី1នឹងកាត់បដាយដូចណាគណៈពេលយើងនិយាយមកដល់ផ្លប់យ៉ាងម៉ាឡូនចូលទៅដល់វាយយើងជាមួយនឹងគីមីយកបានដល់មកគៀលតែម្ដងជាមួយម៉ាឡូនល្អមែនទេតែខាងក្រោមនោះក៏មានការវាយបោះមកវិញពីស្នាវីលិកយកបានជាមួយនឹងមកគៀលទៅលើ good boy ភ្លាមភ្លាមមកដែរគាត់ធ្វើការដេញវាយជាមួយនឹងភីលីកមិញផងដែរបានវាល្អមែនទែនក្រុមកម្មជារបស់យើងវាយបាន3ហេរ៉ូគណៈពេលលោកជីមកាបុកជាមួយផ្លូវ top lane តែម្ដងជាមួយក្រុមកម្មជារបស់យើងមកដែរតែមានការ flicker ចូលទៅដល់ទូឆាងអើវាយមិនដែរយកបានលេជឺរីពីស្នាហៅទៅលើឆាងអើផងដែរល្អមែនទែនបានជាមួយនឹងហៅកាប់ស៊ីណងកាប់ស្តាន1ជាមួយការវាយយកតទៀតបាញ់ stack 1ធ្វើការដាក់ថតតែម្ដងជាមួយនឹងគាត់ដូចជាមានបញ្ហាទៅការរត់ពីខ្លួនតែម្ដងជាមួយគាត់ផងដែរគណៈពេលមានការដាក់ hey នៅបែបពេកហ្នឹងអាវេត1តែហៅចូលទៅដល់វាយយកតែដល់ជាមួយហៅជួយនឹងការកាប់វាយកាប់វាយតែម្ដងជាមួយគាត់យកបានជាមួយនឹង legendary ជាមួយនឹង web art ទៅលើក្រុមម៉ាដូនីស៊ីតែម្ដងជាមួយក្រុមកម្មជារបស់យើងគណៈពេលមានការបុកជួយនឹង form ធំតែម្ដងជ័យជំនះgame ទី1បានទៅលើក្រុមកម្មជារបស់យើងផងដែរបាទវ៉ាវល្អមែនទេមកជាមួយនឹងក្រុមកម្មជារបស់យើងនៅក្នុងការធ្វើនៅក្នុង game ទី1នេះផងដែរជាមួយនឹងការវាយតាំងពី early game រហូតដល់ late game តែម្ដងតែគេនេះហាក់បីដូចជាមានការអត់ late game នេះខ្ញុំគិតគេនេះដូចជាអត់ late game នេះគណៈពេលឥឡូវគឺ game នេះគឺយើងបញ្ចប់នៅក្នុងទី10តែម្ដងអញ្ចឹងគឺលឿនមែនទែនលឿនមែនទែនផងការយកចិត្តជំនះជាមួយ game នេះនៅក្នុងលទ្ធផល22-6ផងដែរ MVP មិនអត់ដល់ match បានទៅលើ how ដែលគាត់ត្រូវការ perform ជាមួយនឹង Yi សិនតែម្ដង